ពិធីការនេះប្រកបដោយចំណេះដឹងខ្ពស់នឹងជា Miss Universe Cambodia 2020 កញ្ញារ៉េតសារីតានឹងសម្ដែងនៅក្នុងខ្សែភាពយន្តលក្ខណៈ Hollywood ជាមួយតារាភាពយន្តល្បីៗជាច្រើនទៀតដែលទាំងនេះគឺជាក្តីស្រមៃរបស់នាងតាំងពីកុមារភាពមកម្ល៉េះពេលនេះបានដូចបំណងហើយបាទតាម Facebook Page របស់ Miss You Generation បានឲ្យដឹងថានៅក្នុងឆ្នាំ2022នេះកញ្ញារ៉េតសារីតានឹងចូលរួមសម្ដែងនៅក្នុងខ្សែភាពយន្តលក្ខណៈ Hollywood ជាមួយតារាភាពយន្តល្បីៗផ្សេងទៀតជាច្រើនហើយចំពោះរឿងនេះក៏នឹងត្រូវចាក់ផ្សាយតាមរោងភាពយន្តនៅក្នុងស្រុកក៏ដូចជាក្រៅស្រុកផងដែរទាំងនេះគឺជាក្តីស្រមៃតាំងពីកុមារភាពមកម្ល៉េះជុំវិញរឿងនេះដែរក៏ចង់ដឹងថាកញ្ញាថតរឿងនេះដើរតួជាអ្វីហើយថតឲ្យក្រុមហ៊ុនមួយណាដែរខណៈសបាយមិនទាន់ទទួលបានការឆ្លើយតបពីនាងវិញនោះទេរំលឹកផងដែរថាកញ្ញារ៉េតសារីតាគឺជា Miss Cambodia 2020ដែលមានទេពកោសល្យល្អមានភាពវៃឆ្លាតហើយថ្មីៗនេះក្រសួងកិច្ចការនារីបានផ្តល់តួនាទីយ៉ាងសំខាន់ឲ្យនាងជាអង្គរាជសុឆន្ទៈទៀតផង